ធីនញ៉ាវីធីនញ៉ាវីធីនញ៉ាដើរទៅយឺតយឺតសម្លឹងវីធីនញ៉ាកាទីចនចាប់សពគ្រប់អើបាទនេះយើងមកមើល11អ្នកដំបូងរបស់ក្រុមម្ចាស់ផ្ទះមានអ្នកចាំទីអេលីសុនខ្សែការពារមានរ៉ុបប៊ិតសុនមានវើហ្គីលមានកូណាតេបាទចំឡាញអាប់លេងបញ្ញាប់ចឹងហ្មងបាទបញ្ញាប់ខ្លាំងហ៎បាទមានកីឡាករបាទណូបំរើគឺមាន Alexis McAllister មាន Ryan Gravenberch បាទបំរើប្រយុទ្ធបាទគឺមានកីឡាករ Luis Diaz បាទ Dominic Szoboszlai មាន Mohamed Salah បាទនិងប្រយុទ្ធបាទគឺ Diego Jota បាទ11អ្នកដំបូងរបស់ក្រុមបាល់ទាត់ប៉ារីសមានអ្នកចាំទី Donnarumma ខ្សែការពារមាន Nuno Mendes មាន Pacho មាន Marquinhos ដែលជាកាពីតែនក្រុមនៅខាងស្ដាំមាន Achraf Hakimi បំរើគឺមាន Fabian បាទ Ruiz មាន Vitinha ចាប់ដៃគូជាមួយនឹង Joao Neves នៅខាងលើបាទគឺពេញសាច់បាទ Kvaratskhelia មានកីឡាករ Brad បាទ Bradley Barcola និង Ousmane Dembele បាទពេញតែម្ដងបញ្ជូនមកហើយទៅហើយឱកាសពី Liverpool កាត់ចូលឋានឆ្វេងជួយបានពីខ្សែការពារ Nuno Mendes អូយើងមកមើលបាទការកាត់ពី Dominic Szoboszlai ហើយក៏ទាញយ៉ាងល្អ Alexis McAllister កាត់ថយក្រោយនេះក៏សុតឆ្វេងពី Mo Salah បាទសោកស្ដាយមែនទែនមហាម៉ាត់សាឡាហើយបាល់នេះបាទអូសាឡាសាឡាបញ្ជូនចូលក្នុងប្រអប់នៅតែគ្រប់គ្រងពីសាឡាសាឡាសុតឆ្វេងមិនចំគោលដៅទេ កាលពីជើងទី1បាទគឺក្រុមប៉ារីសបើកបាទទំព័រសុតច្រើនឥឡូវនេះដល់វេនរបស់លីវើពូលវិញម្ដងហើយយ៉ាងបាទចាប់ផ្ដើមការប្រកួតសុតបានពីរជើងទៅហើយបាទជើងទី1ក៏សុតដោយមហាម៉ាត់សាឡាបាទប្លុកជាប់ពីខ្សែការពារជើងទី2នេះក៏នៅតែសុតពីមហាម៉ាត់សាឡាផ្ទះកោងទៅនេះប្រូសេទៅបែរជាកោងផុតមុំទី2បាល់ចេញទៅខាងក្រៅបាទបាល់លើកចេញមកពីជ្រុងស្លាប់ឆ្វេងតាច់មកក្បាលហើយក៏ថែមបានទេថែមបានទេលីវីឌីយ៉ាទម្លាក់ថយក្រោយបាទទាញឡើងឆ្វេងក្រោមមកពីអាលិចម៉ាក់អាលីស្ទ័រហើយក៏សុតស្ដាមដូមីនិកសូបូស្លៃដូមីនិកសូបូស្លៃបាទរត់មកសុតនេះបាទគឺហោះទៅខាងលើ ការប្រកួតនេះបើសិនជាស្មើមិនថា0ស្មើ1ស្មើ2ស្មើបាទគឺអ្នកដែលឡើងនោះគឺលីវើពូលជាអ្នកឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយឬក៏ quarter final ពីមាត់ទៅហើយ Bradley Barcola ពីស្លាប់ស្ដាំ Bradley Barcola ចោះមកខាងក្នុងខ្សែកាពីស្លាយថែមស្ដាំ Goal 1-0អូលឿនមែនតើបងប្អូនយើងទើបតែរៀបរាប់មិនទាន់ផុតពីមាត់ផង បាទអាចថាជាការប្រចាំគ្នារវាងខ្សែការពារនិងអ្នកចាំទីឬក៏យ៉ាងម៉េចបាទសល់ចំហាយកាលពីប៉ះជាមួយសៅតំតុនឬក៏យ៉ាងម៉េចលីវើពូលបាទទៅឡើង pressing បាទក្រុមបាល់ទាត់ Paris Saint-Germain ដល់លើណោះបាទអត់ឲ្យ Paris លេងមកស្រួលទេបាទដូចបានលើកឡើងអញ្ចឹងការដែលឡើង press ខ្លាំងវាធ្វើឲ្យចន្លោះប្រហោងនៅតំបន់ការពារនិយាយមិនទាន់ចប់ផងបើវាច្រើនយើងមកមើលការទាញមកពីអ៊ូស្មានឌីបេឡេឌីបេឡេក៏ចោះបាទពីខាងក្រោយក្នុងខ្សែការពារពីរូបបាទទៅឲ្យ Bradley Barcola បាកាឡាក៏បញ្ជូនឲ្យរៀមច្បងអូស្មានឌីបេឡេចោះពីក្រោយក្នុងខ្សែការពារ4រូបណែបាល់នេះបាទអូស្មានឌីបេឡេក៏មិននឹកស្មានថាបាល់នេះនៅសល់ដែរណាយើងមកមើលគាត់ធ្ពក់បាល់គាត់ចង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 ់ទាំងអក់មកបន្តិចដែរបាទរត់កឡងអ្នកចាំទីក៏មកបន្ថែមគ្រាប់បាល់ណែអត់យល់ចិត្តគ្នាមែនបាល់នេះបើសិនជាកុនអតេកុំទៅស្លាយបាល់បាទគឺ100%អ្នកចាំទីបាទគឺចេញមកយកបាល់អស់ហើយបាល់នេះបើសិនជាកូណាតេកុំស្លាយត្រូវបាល់100%គឺអ្នកចាំទីអេលីសុនបាកើក៏ជួយបានហើយទេកូណាតេសុតស្ដាមផ្ទះចេញពីអ្នកចាំទីឌូណារូម៉ាលេងនៅទឹកដីប៉ារីសអ្នកចាំទីអេលីសុនល្អលេងនៅទឹកដីរបស់ក្រុមបាល់ទាត់ហង់ទៅជាអ្នកចាំទីឌូណារូម៉ាគេបង្ហាញពីគុណផលល្អមកវិញបាទយើងមកមើលចោះការសុតពីចម្ងាយបាល់បាទ rebound ជាមួយនឹងដីរបៀបនេះគឺបាទធ្វើឲ្យដាច់ចង្កេះអ្នកចាំទីម្ដងម្សាដែរណាប៉ុន្តែឌូណារូម៉ាអាចជួយសង្គ្រោះបានអាគូឆាខ្វរ៉ាត់បញ្ជូនមកហើយប្រាលីបាកូឡាប្រាលីបាកូឡានៅតែជាអ្នកចាំទីអេលីសុននៅតែជាអ្នកចាំទីអេលីសុនបាកើដែលអាចជួយសង្គ្រោះបានអូយអរគុណច្រើនបងបាទនៅហ្សាក់រូនីបាទសម្រាប់ការសរសើរការអត្ថាធិប្បាយបរិយាយកីឡាជូនបងប្អូនយើងបាត់ត្រាំងលេងហើយបងឃើញបាទបាត់ទៅបាត់មកហើយបាទពាំងពាំងបាល់ចេញទៅខាងក្រៅចាប់ផ្ដើមលេងទឹកភ្លៀងហើយចាប់ផ្ដើមលេងទឹកភ្លៀងហើយបាទហ៊ានតែប្រហែសគឺប្រហោងហើយលីវើពូលលែងស្ងប់ដោយកាលពី10នាទីដំបូងដែលអត់ទាន់មានគ្រាប់បាល់ហើយយើងឃើញហើយរបៀបនៃការលេងបើទោះបីជាកម្រិត professional កម្រិតបាទអាជីពណាក៏ដោយតែកាលណាគេនាំមុខមុនអារម្មណ៍កីឡាករគឺជ្រុលហើយណា Bradley Barcola សុតជួយនេះអលីសុនជួយបាន បាល់ក្របបាល់ទី1ដូចខ្ញុំថាអញ្ចឹងបើសិនជាកុនណាទេបើកុំទៅស្លាយបាល់នឹងឲ្យចេញពីមុខអាលីសុនខ្ញុំថាអាលីសុនគឺជួយបានបាត់ហើយឱកាសពីស្លាប់ស្ដាំអូស្មានដេមបាឡេកាត់ថយក្រោយគូឆាខ្វារ៉ាត់ស្កេឡាអូយផឹកទឹកមួយសិនផឹកទឹកមួយសិនក្តៅក្តៅក្តៅមកមកគ្រូមកថាក្តៅស្មោះអូបើយើងមកមើលនេះឲ្យតែផុតតំបន់ខ្សែសពាក់កណ្ដាលតារាងហ្នឹងគឺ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 ចូលចង្វាក់ស៊ីនចូលចង្វាក់ស៊ីនរបស់ប៉ារីហើយយើងមកមើលត្រង់នេះបើសិនជាគាត់ទម្លាក់ឲ្យអាក្រាហ្វាគីមីក៏ល្អប៉ុន្តែការសុទ្ធរបស់គាត់នឹងគឺល្អហើយល្អពេកហើយអូទៅនឹងជើងខ្សែការពារផងទៅនឹងជើងខ្សែការពារផងឌីយ៉ាកាត់បាល់មកលើដំបូលទូកបាទអាកាសពីអាណូជួយបានពីយ៉ាំទីអាណូសុទ្ធឆ្វេងប៉ះបង្គោលទីហើយក៏កាត់ចូលថែមស្លាមអបសាយអូមិនណាយហើយបាទមួយជើងពីរជើងបីជើង4ជើងមកតម្រាំតែកាត់គ្រាប់បាល់បាល់នេះបើអបសាយសង្ស័យអបសាយតាំងពីចំហលវីឌីយ៉ាយើងមកមើលត្រង់នេះការទាញសុទ្ធឆ្វេងពីអាណូហើយរត់ទៅពី Alexander Arnold ក៏ថែមឆ្វេងថែមស្នាមជាបន្តទៀតពី Dominic Szoboszlai យើងចាំមើលសិនបាទ Dominic Szoboszlai ដើរមកជជែកជាមួយលោកមន្ត្រីយ៉ាងណាថាអបសិនណាបើអបមានតែអបបាននេះគឺអបលវីឌីយ៉ាតាំងពីដំបូងហ៎បាទសួស្តីផងសំណាងបឿនក៏លឿនបាទវីធីនញ៉ាវីធីនញ៉ាវីធីនញ៉ាដើរទៅយឺតយឺតសម្លឹងវីធីនញ៉ា Go មិនអោយអ្នកគ្រប់គ្រង Paris Saint-Germain បាទខកបំណងនោះទេមិនប្រើកម្លាំងប៉ុន្តែប្រើដោយបច្ចេកទេសអ្នកចាំទីស្ទើរតែអស់ចង្កេះបាទព្រោះថាមិនដឹងថាត្រូវហក់ទៅខាងណាទៅហើយពីម៉ូសាឡាសាឡា Yes 1-1ចាក់សោមិនអោយបាទសំបីតែអ្នកចាំទីឌូណារ៉ូម៉ាបាទគឺកម្រើកខ្លួនបានបាទចាក់សោជាប់តែម្ដងបាទគ្រាន់តែញ៉ាក្រៅផ្លុំកញ្ចែកគ្រិចបាទម៉ូសាឡាគឺផ្ទះប្រូសេបាទទី2របស់ PSG Cancelo Ramos មិនខកបំណងដែលលោក Luis Enrique Enrique ដូរចូលមកដើម្បីសុទ្ធបាល់ពេលនាទីពិតជាបាទ Cancelo Ramos ធ្វើបានមែនបាទផ្ទះមកមុំខាងស្នាមដៃអ្នកចាំទី Nes អេឡង់ Darwin Nunez អូ why ចប់ចប់ Dembele Dembele go បាទសម្រេចគ្រាប់បាល់បានសម្រេចហើយបាទ Paris Saint-Germain បាទសុទ្ធ3បាល់បាទគឺជោគជ័យទាំង3បាល់ស្របពេលដែលហង្សក្រហម Liverpool បាទគឺសុទ្ធបាទ3បាល់ខកខាន2បាល់កាទីចនចាប់សពគ្រប់អើយអូចុងក្រោយបាទគឺឌូណារូម៉ានេះទេបាទដែលធ្វើបានល្អបំផុតបាទនៅក្នុងការសេវបាល់ពេលនាទីអូបងប្អូនយើងដែលគិតថាមានគ្រាប់បាល់តិចបាទក្នុងការទាត់បាល់ពេណាល់ទីបាទគឺពិតជាគិតត្រូវមែនអាម៉េចបានធ្វើកលេសចេះអញ្ចឹងបាទលីវើពូល Desire Dui កីឡាករវ័យក្មេងទៅហើយ Desire Go អបអរសាទរដល់ក្រុមបាល់ទាត់ Paris Saint-Germain បានវិបកទម្លាក់ក្រុមបាល់ទាត់ហង្សក្រហមលីវើពូលបាទនៅទឹកដី Madrid Anfield តែម្ដង Amazing ស្ទើរតែមិនគួរឲ្យជឿបាទថាក្រុមបាល់ទាត់ Paris Saint-Germain អាចធ្វើបានរឿងរ៉ាវដែលខ្ញុំបានដំណើរជូនបងប្អូនយើងក៏បានកើតឡើងបាទចំថ្ងៃទី12ខែបាទមីនាគឺក្រុមបាល់ទាត់ Paris Saint-Germain បាទតែងតែធ្វើបានល្អបាទរៀងរាល់5ឆ្នាំម្ដងបាទគឺអាចវាយបកទម្លាក់បាទគឺគូប្រកួតហើយឡើងទៅកាន់ជុំបន្តពិតជាពិសេសមែនទែនបងប្អូនយើងបាទមិនគួរឲ្យជឿថាក្រុមបាល់ទាត់ Paris ក្រោមការដឹកនាំរបស់លោក Luis Enrique បាទធ្វើបានយ៉ាងល្អបែបនេះហើយការប្រកួតបាទនឹងត្រូវត្រៀមជួបជាមួយនឹងក្រុមបាល់ទាត់ Club Brugge ឬក៏ Aston Villa បាទឡើងទៅចាំមុនហើយស្របពេលដែល Bayern Munich ជួបជាមួយនឹងក្រុមបាល់ទាត់ Inter Milan បាទ Real ឬ AT បាទនឹងត្រូវបាទត្រូវជួបជាមួយក្រុមបាល់ទាត់ក្រុមបាល់ទាត់កំភ្លឹងធម្មសំណបាទអញ្ចឹងសោកស្ដាយមែនទែនបាទសម្រាប់ក្រុមបាល់ទាត់បាទអង្គក្រហមលីវើពូលបាទធ្វើបានល្អបំផុតហើយក៏ជួយរួមអបអរសាទរដល់ក្រុមបាល់ទាត់ Paris Saint-Germain បាទសុទ្ធបាទ3នាក់បានមកបាល់ឲ្យគុតបងប្អូនហើយ។